ធីនេះឧបត្ថម្ភធំដោយ AIA សម្រាប់ជីវិតដំណោះស្រាយធានារ៉ាប់រងជីវិតសម្រាប់ការព្យាបាលជំងឺធ្ងន់ធ្ងរចា៎ឥឡូវវគ្គនេះយើងជួបជាមួយនឹងចា៎តារាកិត្តិយសរបស់យើងទាំង4បាទជឿបាទទាំង4បាទចានិយាយទៅក្រុមគេស្អាតមួយឆាវឆាវឯងចង់មកញ៉ាញ់ហើយនៅសើចបានទៀតសើចមែនតាំងពីតបុយគាត់បង្កើតនៅកម្មវិធីពេញចិត្តឬអត់គឺឃើញមុខ4នាក់អង្គរហូតចាសំសាមានមានតែឲ្យធុកបងនេះ2នាក់នោះចាហើយក៏រសាតាមទីការអីអីស្ដាយនេះកុយទៀតច្រៀងមេកៅកាំងគូននេះគេកាប់ពុតក៏អត់ដឹងថាម៉េចអូនេះគេអាប់ដេតឡងហើយអរគុណច្រើនដល់បាទកម្មវិធីពេញចិត្តអត់ថ្ងៃអាទិត្យបាទអរគុណច្រើនដល់បងប្អូនដែលបានជួយទៀះដៃអបអរសាទរបាទអរគុណច្រើនដល់តាបុយអរគុណដល់ក្រុមភ្លេងយើងទាំងអស់គ្នាផងបាទអរគុណគ្នាយើងទាំងអស់គ្នានេះបាទចឹងទាំង3នាក់ទេមិនបាច់លាព្រោះឡើងរត់ទឹកទេចាំឡើងកសោឲ្យចាអរគុណបងប្អូនប៉ុន្តែកំអាប៉ិតទៅទោះគឺក្រុមទាំង4នាក់គាត់នៅមានចាក្រុមឈុតគេហៅថាលេងកំ plaign ចាឈុតហិលចាឈុតហិលស៊ីសាច់ហត់ឈាមគ្នាចាចាបាទអរគុណទៅជួយរបានគាំទ្រកម្មវិធីពេញចិត្តអត់ជាពិសេសអ្នកដែលមើលការ live តាម Facebook របស់យើងផងដែរបាទអរគុណបាទសូមអញ្ជើញទស្សនារឿងកំ plaign របស់គ្នាសូមជួយនេះគេថាមានរើសតួកុនហើយមិនដឹងថាប្រចាំផលិតកម្មនឹងក្មេងស្អាតឬសូគេថានិយាយពីថាតួកុនបានថតតាមរឿងល្បីដីស៊ី20ឆ្នាំខ្ញុំចេះចាំមើលណាអូយបើបានគេជួលឲ្យលេងតួឯកលេងតួអីទៅអូយក្តីបំរងរបស់ខ្ញុំបានជាការពិតសង្ស័យទៀតបើសិនជាប៉ះអ្នកដឹកនឹងស្អាតក្មេងអីពេបរឿងនឹងល្បីហើយពេបតិចអូនជួយពេបតិចគេមកឡើយជួយពេបតិចអូនណាខាងកាមេរ៉ាខាងអីមកណាជួយពេបជួយពេបមិនពុះចាពូអែគេប៉េមិញចង់ល្បីយេប៉េមិញហ្នឹងអូនឯងហានតែគេពូអូនឯងចង់នៅនឹងឬក៏ចង់ទៅមុខទៀតឥឡូវនេះអូនឯងកំពុងតែនៅក្រោមចំណុចសូន្យហ្នឹងយល់ទេពូឯងជាអ្នកណាគាត់តែឃើញបងមកពញាប្រញាប់ហ្នឹងនឹងបងណាគេយល់អត់បងឯងមកណាម៉ៃមុនអ្នករៀបចំកម្មវិធីអូយមែនដែរលេបងវាមិនដែរណាកម្មវិធីគេមួយទៅមួយយកនឹងឈួតមករៀបចំហ៎ហាវាមិនដែរណាកម្មវិធីគេមួយទៅមួយយកនឹងឈួតមករៀបចំហ្មងឡប់ទៅមកដាក់ពាក្យដែរតាចង់ឲ្យដូចមែនតើហឡូសាទួនណាហេរឿងគេទួមទួកុំចាស់អូនទួមទួរឿងផាន់គេមកចាំចាំអ្នកចាងវាងចាំអីរឿងនេះគេអត់ថតរឿងខ្មោចរឿងបិសាចអីណាថតរឿងស៊ីអារម្មណ៍មកថតដូចគ្នាកុំនិយាយភាសាអញ្ចឹងអត់មានប្រត្រូវមើលងាយទួឯងពួកឯងគេអត់ស្គាល់ទេណាគេនេះអត់ស្គាល់ទេអូស្គាល់ទេអត់ឃើញគេថ្ងៃមុនហ្នឹងអីគេតែយកកាហ្វេយកអីគេតែយកកាហ្វេយកអីថតនេះគេអូតែកុនណាតែកែកុននិយាយញ៉ែមែនមិនបាននិយាយលេងមកខំឯងបងបងឯងនឹងតកែអ្នកដឹកកុនមួយទាំងមូលមានតកែអូយល្បីថារើសតួគេផុសពេញ Facebook ហ្នឹងឯងហ៎អូយហើយមានលុយលែមានអាប់ដេតមុខអញ្ចឹងមុខនឹងឆ្មោលមើលថោកអេតកែគេមានថតខ្លួនឯងណាថតកូនចៅណាគេឥឡូវតួថ្ងៃនេះខ្ញុំដឹងហើយចាណាណែតួម៉ែខ្ញុំហ្នឹងឯងបាទតួអីគេលេអត់ដល់បងម៉ែហ្នឹងឆ្នាស់ឆ្នើមណាចាចាឆ្នាស់ឆ្នើមហើយកូនណែកូនកូនសុភាពរៀបសារចាតែកូនកំពូលអ្នកមានចាតែចូលចិត្តស្រឡាញ់អ្នកក្រីក្រចាមិនប្រកាន់ឋានៈវណ្ណៈអីចាទោះគេក្រតែស្នេហាចិត្តនឹងចិត្តចាយល់ទេហើយម៉ែប្រមកយកអត់ហ៎ម៉ែប្រមកយកអត់អត់ឲ្យទេម៉ែនេះឆ្នាស់ណែឆ្នាស់ខ្លាំងហ្មងអាហ្នឹងទេពកុសលពឹងលើខ្លួនឯងអារបៀបយើងឆ្នាស់ដល់ឋានៈចាប់ខ្លាមួយមកអង្គុយទវាស៊ីអេអត់ដល់ឆ្នាំហ្នឹងទេក៏ឆ្នាំក្តិចមូលក្តិចមូលយ៉ាងណាក្តិចមូលទៀតតបអើខ្ញុំតែរបៀបខ្ញុំសិល្បៈណាហើយតួឈុលដៃអត់អីណាអត់អីទេអត់អីទេត្រឹមមកសន្លប់បានកុំឲ្យតែមកហើយតែតួប្រុសហ៎វាខាតមានតួប្រុសមិនណាតែអានោះថាណាត់វាម៉ោង7:07កន្លះ8ឡើយណាអូនឯងមានឃើញតួពូឯតួឯកបាទមានឃើញតួពូមកហ៎មានតួកង់ហ៎ជីកង់មកតួកង់តួម៉ូតូហ្មិចដឹកបើធ្វើអីគេធ្វើអីគេហ្នឹងថតកុនកុនបាទអូអងជួយខ្ញុំផងញីមកធ្វើអីដែរកូនទៅរួចអត់អូប្រាថ្នាតាំងពីជាតិមុនសុំធ្វើម៉េចអស់បានតួតិចក៏បានហើយ1ម៉ែត្រម៉ាន1ម៉ែត្រម៉ាន1ម៉ែត្រ82បងហើយគេ1ម៉ែត្រ1ម៉ែត្រ82ហ្នឹងពេលនឹងវងនឹងឈរលើកអីហើយ1ម៉ែត្រ82ហ្នឹងអាម៉េចដើររៀងអាលក្ខម៉េចគូយន្តបុកបង
อ๋อกาปิมนต์8ปีบ่าดาโกยนต์บอกទៅយើងរៀងបថយកពស់បន្តិចហីសល់1ម៉ែត្រ38ណាខ្ញុំពីដើមមកគឺចង់បំផុតគុណហ្មងបងលើចេះបាទចង់ដឹងចេះមកនេះមកភាសាគ្នាតិចចេះស៊ូហ៎តួយើងបងថាសុំតែបបាយមកបាយចង់ល្បីចេះស៊ូហ៎បីចង់ល្បីបងចង់ចេះចេះចេះតែធ្វើតួចៅមនុស្សអូណែមកស្រឡាញ់កូនគេនេះតួឯងបដហើយហ្នឹងហើយដាក់ដាក់ដាក់មុនដំបូងដាក់តួធំហ្មងបាទបាទបាទហ្នឹងហើយជួបនេះតួធំហ่ะអញ្ចឹងអើមនុស្សណាមកខ្វក់អញ្ចឹងអើលេងមកចូលតួបងមើលសិនណាតួនោះអត់មកបឡំបឡំទៅនៅចាតែឯណាតួស្រីខ្ញុំងាប់តួជាអីហេតែគេមានប្រកាន់តួយើងផងតួប្រកាន់មកគេយកយកមិនប្រកាន់តួគេអញ្ចឹងហ៎ឯងឯងតួតួឯងតួឯងអញ្ចឹងអើអូគេមើងាប់បងលឹកកម្មអីគេមើងាប់ហើយគេងាប់ហើយគេមិនគាត់ចេញនេះគេកាច់ចោលអញលក់ស្រែលក់ចំការអស់ហើយដោយសារតួពីរហ្នឹងលើអាចធ្វើខុនដូទាំងជួងបាទចំណេញអូបាទណែតួមិនអាយបាទគេហាញ់ណែបាទបាទគេឆ្នាស់ណាបាទបងចុះជួយទៅឲ្យតែល្បីហ៎បងអេឲ្យតែចេះលេងទៅឲ្យតែលេងដល់តែល្បីហ៎កុំភ័យឯងមកស្រឡាញ់កូនគេបាទម្ដាយគេទៅតន់គេជេរគេដេះគេដៀលយើងហើយយើងទឹកមុខសប៉តសពូនអារឿងទឹកភ្នែកបើអូខ្ញុំបដោយបងជីវិតអ្នកក្រជីវិតពិតគឺខ្ញុំបដោយបងយំចង់យំទឹកភ្នែកឥឡូវបងមាណពណាឈោចាំបងមាណពមិនឃើញមកសោះអង្គុយក៏ឈោឈោឈោហ្នឹងអត់មួយពីរបី action អីឯងអូយដាក់មកលេងរ៉ូលហ្នឹងបងអ្នកដឹកដូចម៉េចចេះអាឲ្យអាសិនអាហ្នឹងអាទៅមុខអរួយឯណាអូចឹងលេងយកហ្មងអើលេងយកចាំបងមីណប់យូរហើយនេះមិនឃើញគាត់មកសោះកំសត់ណាស់ម៉ែឯងងាប់ហីតួមីណប់ថៃហ្នឹងគាត់ណាស់កំសត់យើងគាត់ធ្វើទឹកមុខដាក់ទឹកមុខបានហើយមិនឲ្យដើរយំទេអូបងអស់ជួយជួយជួយឲ្យល្បីបងជួយឲ្យល្បីម៉ែឲ្យងាប់ពាក្យសេរីតិចទៅក៏កុំត្រូវយកទុកក្នុងខ្ញុំស្ដាប់ស្ដាប់ច្រឡំបងស្ដាប់ច្រឡំវិញបាទស្ដាប់ច្រឡំចូលជីបងមីណប់យូរណាស់នេះមិនឃើញគាត់មកសោះហើយឯណាគាត់នេះបងមីណប់អត់និយាយហីទៅហើយម៉ែទឹកមុខឯងយើងមកនេះចុះអូឯងថាធ្វើទឹកមុខកំសត់ទឹកមុខហើយយើងនិយាយទៅរោទួស្រីជាសងសាផងស្រីគេនិយាយឡើងហត់នេះអត់មានតមកគេសោះមកយ៉ាងចង់ល្បីអត់នេះបានតើអត់ពីក្រោយតិចនេះតួ background ជួយបងជួយជួយចង់ល្បីអត់ចង់ចង់ចង់បើចង់លេងបាទបងបាទអោអេគេមិនតន់ជ័យហងហើយត្រៃនិយាយបាទបងសុំទោសបងសុំទោសអីតែមិនឃើញបងមីណប់សោះបងមីណប់បងមីណប់អូនអូនអីគេអូនបងមីណប់ងាប់ហើយចាំហើយចាំមកលេងលេងឲ្យសួរឈ្មោះចឹងកាលបៃចាំបៃស្រីគ្រប់គ្រឿងហើយចាំបៃបានហើយមិនគ្រប់គ្រឿងទេមើលកែបោហ្នឹងអត់គ្រប់គ្រឿងទៀតជាប់ហាតែចាំបៃបានមិនគ្រប់គ្រឿងទេចាំបៃអូបងមីណប់ចំបៃអូនកាប់ឯងគេជាប់បានបានដាក់អូយឡើងមកឆោសំបុកពោះខ្ញុំចេះហ្មងចំបៃឯងតាទីងសយោគេសយោគេនេះចំបៃអូនមិនអាយអូនអត់នៅទេចង់តែអត់នេះមិនដឹងឆក់ពោះគេទៅបាទចំបៃអូបងមីណប់ចំបៃអូនបងមីណប់មិនអាយមិនអាយចេញមកតន់អូយចំបៃមកនេះអូយតែម៉ែចំបៃអូអាកាទឿណែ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 អាជើខ្លៃអើយអើយអើយចំសកាត់កាត់អើយកាត់កាត់ហើយសិល្បៈលេងរបៀបចឹងមិនល្បីហ្នឹងហើយកាច់អត់មែនចឹងទេកាច់កាច់ខ្លាំងហ្មងអូមីកូនណាមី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 សាច់កលែនអញឲ្យឡើងកណុំឡើងកែចឹងហ៎ឲ្យវាញេញចាចាសុំទៅបងជួយអានល្បីបងអស់អីខ្ញុំព្រមណាធ្វើល្អមានអូនឯងនឹងល្បីបាច់អស់អីគេអត់កាចអត់កាចចុះអត់កាចខ្លួនអត់កាចអត់ដល់កាចខ្លាំងយ៉ាងហ្នឹងទៀតហ៎អត់មានត្រូវកាចមកខ្ញុំឯងកាចមកជួបព្រោះតែគេមិនឯងកូនណ៎ណ៎ទៅខ្ញុំសុំដៃដល់ប៉ណ្ណឹងហើយអត់កាចគ្នាអោបគ្នាអោបគ្នាជួយខ្ញុំឲ្យល្បីគេលោកយកនឹងខ្ញុំព្រមណែណែណែបងលើកតែបងលើកលើកចាប៉ណ្ណឹងម៉ានអ្នកនឹងលើករួចឯងបងអត់ទាសំណងឯងខ្ញុំទៅទៅទៅអូនចំបៃអាតាទឿហើយនេះហាអាចោជើងខ្លៃងាប់ហីកាច់ខ្លាំងហ
อุ้ยเอ้ยไม่ก็มาใหญ่ๆชิมวินก่อนไม่ฮะไม่ฉันสั่นไม่ก่อนบ่หอบป๊าปอยังใหญ่ยังไม่ยังทนยังก่อนมันติป๊าปอยังกูไปป๊าๆกูไปซะนะบ้องกูไปกัดป๊ากูไปซะนะบ้องอ๋อไอ้เธอจังไม่ระไว้อ่ะกูไปซะนะบ้องจูไว้กุมซอดอ๋อเฮียนอ๋อเฮียนเลยป๊าบ้องกูไปซะนะบ้องอ๋อเฮียนเริ่มปีกนับได้เก้เฮ้ยจะมาอุทิศหอมือญาติถวายมือโชว์มือญาติมือเอาป่ะเอาป่ะเอาพระหวานเอาพี่คือเธอตัวใหม่เมื่อสั้นนั่นน่ะเอาจะไปออนแฮดอาเดริชานแฮดเดริชานไอ้เก่งโอ้ยไอ้โอ้ยบาดบองบาดบองฮะบาดช่วยเอาแต่ละใบจะบองช่วยละใบเฮ้ยตัวมองมาละใบสลับมาได้เมื่อแต่ละใบเมื่อแต่ละใบอะไรเงาะบันแน่นาละใบอ่ะไม่ระบายที่ระบายเล่คลางจังหมองไงไงโอ้ยใจคลางจังอ่ะป้าบอกเธอไปเอาบ้านระบายบองนะได้ระบายยัยโอ้ยหยอดไหลอ่อนเลยฮายโอ้ยป้าไหนเนี่ยนาคตเนื้อพลื้อสว่างป้าบอกป้าเล่นมาเรื่องนั้นได้กลับเลยอ่ะป้าออกคนนี่ยังกับเราในพระดาวพี่จมดอยโซนเนี่ยนะกิจโจบอนก็มันติดได้อ่ะป้าก็ซอพอบอนในยังเถอะบอนซองก็นปุกมานายังในยังโยเพียบระบายระบายไอ้เลื่อนไอ้เลื่อนพ่อกาโจคล้วนอ๋อจะไปออนมองไม่เนี่ยไม่สนามไม่อ้าวกระตือไอ้อ๋อเนี่ยไม่คุ้มอุ้ยฮะทำกูปองไอ้ไหมเนี่ยไปแทนแม่เจ้าภาพทำนะอันใบเบ้งไงอันใบเบ้งไงการจ้างไอ้ลูกอันใบเบ้งไงมึงจะบ้านระบายเอ้ยแม่ออนกาจังไงบ้านละใบออนนะละออนนะละออนนะเฮ้ยอันนี้แมนไฟเลยซาวจะไฟกับนุ่มฮะออนไอเลยละออนนะสายยังละใบอ่ะแมนมาอันนั้นนะถ้าไปละใบก็มานะสายดังละใบไอ้ป้าออนแล้วทะเลไปเลยดังตาไอ้นะไปลูกเล่กาจังไงลูกแทนประตองเทียนแมนเอาก็อุ้ยโอ้แกช่วยไอ้ละบ้าไอ้มาตามปัดก่อนน่ะเล่นซาวเต้นะเมนโยป้าอุ่นไอ้นั่งเมาเฟอร์ไวดำจรำเทไอ้เต้แต่นั่งเวียเพลิกไก่ยืงกับไพร์อยู่ไหนดอกกี่ไวกี่ไอ้เจ้ามันกี่ซาวโอ้ตัวสมัยอดดอจังไงอดดออุ้ยบอกไปกระบาลโฮเชียมก็ได้แต่ซาวกับปัดโอ้นั่นบอกว่าเอาเล่นตัวสลอตสำเล่นตัวกลางแม่เน่ไงยำไปอดซาวดอลเบอร์บงนั่งละไม่จะตัวสลอตอะบ้าสมบูรณ์จริงไงเกจับเรื่องไงน่ะเฮ้ตายตาจับไอ้ตัวติ๊กไอ้ตัวติ๊กนั่นไงนั่นไอ้ตัวติ๊กลูกจางวางเกจคอลมาตาออกคนจ้าเกจคอลมาลูกจางวางกมองจึงมอนบาดออกคนบาดออกคนเรากับฮอชโกงบาดสำแดงเตยเมียนบอดบาพลาสำแดงน้ำมวยก็ส้มสำนักคันเตยเพชรโตพองนายบาดสมออกคนบาดออกคน